យល់យល់យល់សំណួររបស់គាត់ហ្នឹងញោមគាត់ញោមបងស្រីគាត់សួររឿងពេលវ័យដល់អាយុ30ទៅ40ហ្នឹងភាគច្រើនជីវិតភរិយាស្វាមីហ្នឹងមានបញ្ហាដូចថាទំនាស់អញ្ចឹងណានៅមួយគ្នាយូរហើយបោធុញញ៉ាយញ៉ាយអញ្ចឹងឧទាហរណ៍អញ្ចឹងណាចាំអត្តមាត្រឡប់ទៅក្រោយវិញនៅតែស្រឡាញ់ការអប់រំផ្លូវចិត្តហ្នឹងតាំងពីក្មេងមកពីព្រោះអាហ្នឹងជាវិធីសាស្ត្រការពារខ្មែរយើងមុននឹងយកប្តីយកប្រពន្ធហ្នឹងគេមើលគ្នាណាមែនទេនៅនេះម៉ែឪមើលឲ្យឯងក៏កូនគេមើលខ្លួនឯងញាតិញោមនៅនេះមើលខ្លួនឯងអចាំបានគេផ្ដាំមួយថាអាហ្នឹងចាស់បុរាណណាគេផ្ដាំមួយថាមុននឹងយកប្តីយកប្រពន្ធបើភ្នែកយើងទទេពីចេះគេឲ្យពាក់វ៉ែនតាថែមពីមើលឲ្យច្បាស់មើលច្បាស់សិនចាំការដល់ពេលការឲ្យដកវ៉ែនតាចេញហើយបិទភ្នែកមកជាងវិញអឺគេគាត់ណាគេឲ្យន័យថាការពីនៅដំបងមើលទៅស្អាតទាំងអស់មែនទេញោមដោះអញ្ចឹងហ៎ញោមហ៎សំទាំងអស់ដេកក៏សំដើរក៏សំញឹមក៏សំដល់ទៅពេលបានគ្នាទៅចាប់ផ្ដើមចេញអាចរឹកដើមមកមិនអញ្ចឹងញោមហ៎ហើយបើបានកាន់តែយូរចេញមកទាំងអស់បណ្ដោយថ្មមិនហ៊ានឲ្យយបល់មកជិះបើក្នុងក្បួន8បើប្តីពុននឹងមានបញ្ហាគេត្រូវការមនុស្សទាំងពីរមក counseling ទាំងពីរហ្មងដើម្បីជួយសម្រួលគ្នាទាំងសងខាងណាធ្លាប់មានអ្នកទៅវត្តដែលគ្នាមានវិបត្តិណាហើយវិបត្តិហ្នឹងមិនមែនតាមអ្នកអត់រៀនសូត្រទេណាញោមម៉ារៀនដល់បណ្ឌិតក៏ឆ្លោះគ្នាដែរអាត្មាជួបអើយអាត្មានឹកឃើញស្ងើចដែរយូរយូរដែរហើយឆ្លោះគ្នារហូតដល់មានវិបត្តិផ្លូវចិត្តថ្មប៉ិនថ្មស្រឡាញ់គាត់មកទាំងពីរប្តីពួនមកទាំងពីរហើយតតាំងគ្នាទៅរឿងមួយដែលជារឿងបញ្ហារឿង trust មួយសំខាន់ណាស់មែនទេថ្មថា the lack of trust ជារឿងមួយគ្រោះថ្នាក់អញ្ចឹងញ៉ឹងស្គាល់ពាក្យថា trust ហ្នឹងញ៉ឹងអឺទុកចិត្តការទុកចិត្តហើយរឿងថ្មឮថាក្នុងស្រុកយើងនេះអារឿងបញ្ហាមិនទុកចិត្តគ្នានឹងរឿងធំហ្នឹងមែនទេយល់ណាហើយអាហ្នឹងពិបាកណាស់អាហ្នឹងអាថ្មនិយាយទេសនាប្រមាណតោនទៀតក៏មិនអាចព្យាបាលឈ្នះដែរបើសិនជាអ្នកទាំងសងខាងហ្នឹងមិនត្រាស់គ្នាទៅវិញទៅមកណាបើអាហ្នឹងមួយមកចំណុចទៀតថ្មចង់ឲ្យយល់បោះថាអញ្ចឹងបើមានរឿងគួរតកុំផ្ដុំគ្នាទុកយូរពេកអីក៏ល្អដែរអឺគេសួរដូចគុណឥឡូវកូនសិស្សនេះតិចទៀតចេញពីសាលាទៅហើយគេទៅរកស៊ីអីព្រះអង្គមានអាវ៉ាតអីជូនដល់ក្មេងៗហ្នឹងឯងបានលោកអង្គុយមកសទុះលោកឲ្យយោបល់ថាចេះទាំងអស់គ្នាតិចទៀតទៅមានប្តីមានប្រពន្ធដែរអញ្ចឹងអាត្មាឲ្យយោបល់មួយអញ្ចឹងលោកថាមានរឿងអីដល់រឿងហ្នឹងចប់បិទអញ្ជីហើយបើថ្ងៃក្រោយជួបរឿងអីទៀតដល់រឿងហ្នឹងបិទអញ្ជីហើយហាមសាកទេខ្មែរយើងមានប្រពៃណីមួយអាចដាក់ដើមជែកនៅមុខរោងការហើយឬក៏ដាក់ដើមអីមួយទៀតនៅមុខរោងការញោមដើមអំពៅគេរើសយកដើមណាត្រង់ត្រង់
អឺឲ្យថ្នាំងពីមួយទៅមួយវែងវែងគេអត់ឲ្យយកកតិញកតិញទេណាអឺដៅអំពៅគេហូបពីណាទៅញោមគេហូបពីណាទៅហេគេហូបពីណាស្រីគេទេហ្នឹងតំណាងឲ្យសេចក្តីស្នេហាស្រឡាញ់រវាងប្តីប្រពន្ធប៉ុន្តែសួរថាវាផ្អែមរហូតទេអត់ទៅដល់ចុងទៅវាល្មិចទៅវាសាបចាំបានលោកឲ្យរៀនដូរពីអា passionate love អាសេចក្តីស្រឡាញ់ដោយសេចក្តីស្នេហាទៅជា compassionate love ទៅជាសេចក្តីស្រឡាញ់ដោយមេត្តាករុណាវិញថាអូអើយើងបានគ្នាជាប្តីប្រពន្ធមានកូនពូនជាចៅទៅហើយអូគេលះបង់ពីគ្រួសារគេមកប្របាក់ប្របិននៅជាមួយយើងហើយអើយតោះទ្រាំទៅវាទៅជាអញ្ចឹងវិញណាប៉ុន្តែប្របាក់ណាស់ស្មានថាបើដៃគូនឹងយល់ដូចគ្នាអញ្ចឹងបើនឹងបានទៅមុខស្រួលហើយបើគោមួយទៅមុខគោមួយមកក្រោយអានឹងប្របាក់ហើយក្នុងចិត្តអាត្មាមិនហ៊ានថាម៉េចទេបើឧទាហរណ៍ថាយ៉ាងម៉េចស្រួលក្នុងចិត្តយើងអាចគិតថាអូជាកូនជាចៅមានអីគ្រួសារអីហើយអញ្ចឹងចេះតែណែនាំបបែបបួលអីមកវិញមកបានអាហ្នឹងជារឿងល្អហើយបើថាម៉េចទេអាហ្នឹងក៏ស្រេចតែយើងទៅណាញោមណាញោមណាជួយអាត្មាទីផងញោមបកាលណាកណានិយាយទៅដូចកណាកុហកហើយក៏ប៉ុន្តែនេះជាបទពិសោធន៍ព្រោះកណាធ្លាប់បរាជ័យក្នុងឆាកជីវិតហើយជីវិតគូរបស់កណាគឺបែកគ្នាតាំងពីកណាអាយុ24ឆ្នាំដោយសារតែហេតុតែថាកណាពាក់ជើងស្ដាំគាត់ក៏ទៀមទាខាងស្ដាំដែរម្ល៉េះហើយដោយសារតែមិនចង់ទុកគំរូឲ្យកូនមើលផ្លូវអាក្រក់កណាក៏សុំសម្រេចចិត្តបែកគ្នាក៏ប៉ុន្តែបែកគ្នាហើយមិនមានការចំកំណុំទេឥឡូវកណាទុកគាត់ជាបងប្រុសម្ដងហើយបងស្រីក្រោយក៏ទុកជាបងស្រីទៅណាក៏ប៉ុន្តែគ្រាន់តែផ្ដាំកូនទាំងពីរនាក់កណាមានកូនតែមួយទេប៉ុន្តែផ្ដាំកូនប្រាប់ថាកណាធ្វើជាកថាទឹកមាត់ឲ្យកូនបើកាលណាកូនប្រុសមិនពេញចិត្តនឹងប្រពន្ធកូនអាចមកនិយាយប្រាប់ម៉ាក់បាន1ចំណែកកូនប្រសាក៏អញ្ចឹងដែរបើនាងមិនពេញចិត្តនឹងប្ដីកូនមកនិយាយប្រាប់ម៉ាក់ប៉ុន្តែអ្នកទាំងពីរអត់រួចខ្លួនទេក៏ប៉ុន្តែមិនចាប់អ្នកទាំងពីរមកបដៅទល់មុខគ្នាទេបើកាលណាកណាលើករឿងអ្នកទាំងពីរមកនិយាយជាមួយគ្នាធ្វើឲ្យអ្នកទាំងពីរនេះខ្មាស់គ្នាអញ្ចឹងកណាមកវត្តអត់ចេះបើកឡានហ៊ុនឯងទេជាឱកាសរបស់កណាពេលកូនប្រុសបើកឡានជូនកណាមកក៏ជាពេលដែលកូនកណានឹងត្រូវស្ដាប់ទេសនាពីកណាហើយនៅពេលណាដែលកូនប្រសាហ្នឹងនាងជូនកណាមកក៏ជាពេលដែលកណាស្រាយបំភ្លឺរឿងចិត្តរបស់កូនប្រុសកណាប្រាប់នាងដែរហើយក៏គ្រាន់តែផ្ដាំវិចារចុងក្រោយថាបឹងមួយនេះម៉ាក់ឆ្លងរួចមុនកូនហើយអញ្ចឹងអាបឹងបែកគ្នានេះកូនកុំដើរពីព្រោះការបែកបាក់ប្តីប្រពន្ធទុកវេទនាគឺនៅលើកូនមិនមែននៅលើម៉ាក់ទេកូនឃើញស្រាប់ហើយសពថ្ងៃពេលម៉ាក់បែកគ្នាហើយកូននៅតូចកូនមិនអត់ប៉ាហើយដល់ចឹងវេទនាណាគឺកូនឯងហ្នឹងចំណែកឯចៅម៉ាក់មិនត្រូវការឲ្យចៅអត់ប៉ាម៉ាក់ហើយទេ
បើកូនស្រឡាញ់គ្នាបានកូនស្រឡាញ់គ្នារៀងរហូតទៅព្រោះនៅក្នុងខ្លួនមនុស្សម្នាក់ម្នាក់គឺមានធម៌អាក្រក់ពេលកូនស្រឡាញ់គេម៉ាក់បានសួរហើយតើសុខចិត្តហើយនៅសុខចិត្តហើយម៉ាក់បានផ្ដាំហើយថាក្នុងខ្លួនអ្នកនឹងគឺមានធម៌អាក្រក់នៅពេលដែលនាងនឹងមានធម៌អាក្រក់កូនត្រូវនឹកឃើញនេះជាយោបល់កណាមានតែប៉ុណ្្នឹងនេះមិនគួរណាកណាស្រាយរឿងពិតទេតែដល់ពេលរឿងនឹងត្រូវតែមិនកុហកព្រោះកណាបរាជ័យនឹងឆាកជីវិតហើយអើឡោមានយូបជា reference ចឹងបានរួចខ្លួនប៉ុណ្្នឹងចឹងណាយោមបើអាត្មាត្រឡប់មកវិញថាអើទី1ខខន្តីទី2សច្ចៈទី3កតញ្ញូអាត្មាចង់ពាក្យកតញ្ញូយើងប្រែថាដឹងគុណអាត្មាចង់ simplify ឲ្យងាយតិចអូប្រពន្ធអញទ្រាំពិបាកប្របិនចំកូនចំចៅមើលថែសពគ្រប់អស់អូគាត់លះបង់ច្រើនណាស់ដើម្បីគ្រួសារអញអានឹងមានចិត្តកតញ្ញូចឹងមួយណាអានឹងកតញ្ញូក្នុងន័យរឿងគ្រួសារអឺប្រពន្ធវិញថាអោប្តីអញឲ្យលុយកាក់មកហត់នឿយយប់អធិធអីមកយកលុយមកដើម្បីចិញ្ចឹមគ្រួសារចិញ្ចឹមកូនចិញ្ចឹមចៅមានកតញ្ញូទៅវិញទៅមកចឹងហើយកតញ្ញូចំពោះឪពុកម្តាយអីទៀតចឹងទៅចឹងញាតិញោមថាទាំងអស់គ្នាមើលត្រៃកោដធរមានប៉ុន្មាន3មានអីខ្លះខន្តីសច្ចៈកតញ្ញូ